ស្វែងរកច្បាប់ទីអនុញ្ញាតឲ្យជនបរទេសមានសិទ្ធិអាចកាន់កាប់ជាកម្មសិទ្ធិផ្ទះសម្បែងដែលមិននៅជាប់នឹងដីវាបានលើសូរដូច្នេះហើយរឿងនេះជារឿងមួយដែលជួយជំរុញឲ្យអាចារ្យអ្នកគ្រប់អាចារ្យអ្នកប្រព័ន្ធហ្នឹងអាចមានដំណើរការលើទីផ្សារបានក៏ប៉ុន្តែយើងមានការព្រួយបារម្ភមួយព្រួយបារម្ភទៅលើរឿងប្រព័ន្ធច្បាប់ប៉ុន្តែការពីដើម្បីគ្រប់គ្រងក្នុងការគ្រប់គ្រងអាចារ្យអ្នកប្រព័ន្ធប្រមាណនោះបាទជំពូកឯងដល់តែដល់យល់ថាគ្រប់បើសិនជាយើងមានច្បាប់នេះតើក្នុងច្បាប់នោះយើងគួរមានអ្វីខ្លះដែលយើងគួរដាក់ដើម្បីធ្វើឲ្យការពីបានល្អជាទូទៅយើងនៅមានការព្រួយបារម្ភពីចំណុចគឺចំណុចទី1ចំណុចរឿងជំនតបវេដែលរឿងអកាសញ្ញាណបាទនៅរឿងទី1 ដែលយើងមានការធ្វើបារម្ភរឿងទី2គឺរឿងការគ្រប់គ្រងឬការជនបរទេសនឹងមិនទាន់បានដឹកដល់ដល់ចឹងទៅយើងយល់ឃើញថាបើសិនណានៅពេលណាដែលយើងចេញច្បាប់ហ្នឹងទៅជនអន្តរប្រវេសន៍ឬក៏ជនបរទេសដែលមានស្ថិតិទិញកាន់កាប់ផ្ទះសម្បែងដែលមិននៅជាប់នឹងដីហ្នឹងធ្វើមានបង្កលក្ខណៈលំបាកនៅពេលក្រោយទៅទៀតនៅពេលដែលខកការគ្រួសារនៅពេលដែល ការស្នាក់នៅការរស់នៅតោះនេះវាមានយមិកាធ្វើបារម្ភមែនតើការប្រយុទ្ធប្រឆាំងខ្លាំងទីបំផុតមិនមែនជាមួយតែរឿងនៅទីក្រុងឬក៏ទីរួមខេត្តរួមស្រុកទេតែសំខាន់គឺនៅតាមព្រំប្រទល់ដែនតាមព្រំប្រទល់ដែនខាងកើតក៏ដូចជាខាងលិចតើពេលហ្នឹងមានយាយអចាំតើជនជាតិថៃជនជាតិវៀតណាមដែលគេនឹងមកទិញផ្ទះហ្នឹងគេមករស់នៅលើទឹកដីយើងហ្នឹងហើយរយៈពេលប្រហែលឆ្នាំ ហើយអតស្ញ្ញាណបានជាជនបរទេសហ្នឹងបើសិនមានការខុបខិតឬមួយការមន្ត្រីមួយចំនួនលោកចេញអតស្ញ្ញាណបានមិនត្រឹមត្រូវដល់ពេលហ្នឹងទៅអាចមានបញ្ហាទៅថ្ងៃក្រោយដែលគេអាចទាមទារជនជាតិគេហ្នឹងទៅជាអ្នកកាន់កាប់ដីធ្លីឬមួយក៏ផ្ទះអាគារហ្នឹងទាំងមូលទៅពេលក្រោយបាទ ចំពោះឯកឧត្តមតោះថាដូចនេះដើម្បីការពារបានល្អតើយើងគួរដាក់ចំណុចខ្លះដែលសំខាន់បំផុតដែលយើងអាចបានយល់ថាយើងគួរមិនតែនៅក្នុងច្បាប់ចំណុចដែលសំខាន់បំផុតយើងគួរកំណត់ឲ្យបានតាំងមែនទែននៅក្នុងការស្នាក់នៅតើការស្នាក់នៅក្នុងនៃជាទេសចរឬមួយក៏ជាអ្នកដែលមកកំសាន្តក្នុងនាមជាអ្នកមកទេសចរសម្រាប់ប្រទេសកម្ពុជាឬមួយក៏ជាស្នាក់នៅជាអចិន្ត្រៃយ៍ចំណុចហ្នឹងសំខាន់ណាស់ បើសិនណាយើងអនុញ្ញាតឲ្យជនបរទេសតែងទិញផ្ទះហើយមកស្នាក់នៅជាអចិន្ត្រៃយ៍នឹងអាចចោទទៅជាបញ្ហាពីព្រោះបន្ទាប់មកទៀតត្រូវសួរថាតើគាត់ប្រកបមុខរបរធ្វើអីគាត់រកស៊ីរបៀបម៉េចតើអនុញ្ញាតឲ្យគាត់ធ្វើការនៅក្នុងប្រទេសខ្មែរបានទេអត់វាពាក់ព័ន្ធវិញឆ្ងាយទៅទៀតបាទដូច្នេះយើងយល់ឃើញថាសំខាន់បំផុតត្រូវកំណត់ថាគាត់មកស្នាក់នៅក្នុងនាមជាអ្វី ក្នុងនាមជាជនបរទេសស្នាក់នៅជាអចិន្ត្រៃយ៍ឬក៏ស្នាក់នៅសម្រាប់រយៈពេល2ពេលណាទៅពេលណាជាធម្មតាការទិញជាកម្មសិទ្ធិមិនជារឿងមួយតែបន្តទៀតជាកម្មសិទ្ធិហើយនឹងការស្នាក់នៅត្រូវចែកចែកដាច់ហើយត្រូវពិនិត្យមើលឲ្យបានដិតដល់មែនទែនបាទហើយចំពោះឯកឧត្តមតើនៅស្រុកគេជាប់នឹងច្បាប់នេះតើវាយ៉ាងណាចំពោះប្រទេសជឿនលោកនៅប្រទេសគេមួយចំនួនគេអនុញ្ញាតឲ្យជនបរទេសទៅទិញផ្ទះនៅតំបន់ទេសចរភាគច្រើននៅ
ជាមួយនឹងតាសញ្ញាបាននឹងសំខាន់ចាំបាច់ជាទីបំផុតត្រូវមានច្បាប់នេះជាជំហរជាមូលដ្ឋានឬមមសិនបានយើងឈានទៅមកជំនាញទៀតដែលអនុញ្ញាតរបស់ប្រទេសអាចមកទិញផ្ទះដែលនឹងជាប់ដីហ្នឹងសម្រាប់នៅប្រទេសយើងបានបាទចំពោះអាយឡង់យល់ថាបើមានអនុញ្ញាតឯកជនបរទេសមកស្នាក់នៅ
តែវិជ្ជាណិតនេះគឺជាគោលវិជ្ជាអានមានបញ្ញាច្រើនអាចមានបញ្ញាច្រើនយេស៊ូវចំណាញ់មកយើងមើលលើខ្លីតើតើតើអ្នកដែលមកនោះដូចខ្ញុំមើលលើពីដើមទីមិញសួរថាតើមកស្នាក់នៅឬមករស់ស៊ីឬមកធ្វើការដូច្នេះយើងត្រូវបដិញ្ញតទៅទៀតពីព្រោះក្រំនៅជាកម្មកម្មសិទ្ធិឬមួយកំតែរឿងការស្នាក់នៅនោះតើច្បាប់នឹងមានបំណងប្រងអនុញ្ញាតឲ្យគេធ្វើដល់កម្រិតណា ឬមួយក៏គេទិញហើយគេមានសិទ្ធិនាំគ្រួសារគេមកនៅក្នុងទីយើងនាំគ្រួសារគេមកធ្វើការរស់ស៊ីក្នុងទីយើងបើសិនណាធ្លាយទៅដល់កម្រិតនោះចប់បញ្ហាមែនតើបញ្ហាយ៉ាងម៉េចបញ្ហាប្រជាប្រដ្ឋយើងលោកនៅក្រីក្រលោកពុំទាន់មានលទ្ធភាពដើម្បីទិញផ្ទះទិញសំបីបរទេសមួយចំនួនគេអាចមានមធ្យោបាយដល់ពេលនោះខ្ញុំលើកបរទេសវាអាចមានចិនអាចមានកូរ៉េអាចមានវៀតណាមអាចមានសៀម គ្រប់បរទេសមកពីអឺរ៉ុបឬមួយក៏មកពីប្រទេសផ្សេងៗទៀតគេអាចមានលទ្ធភាពទិញបានហើយបើសិនណាច្បាប់មិនច្បាស់លាស់មិនពិតប្រាកដអាចឲ្យគេស្នាក់នៅបានទៀតដល់នឹងអាចចប់ជាបញ្ហាធំមែនតើកន្លងមកនេះថានិយាយទៅលទ្ធភាពនេះក្នុងនៃប្រទេសថៃជាដែរមានជិតបរទេសមួយចំនួនថាគាត់នៅពេលដែលគាត់ជិះខ្សែយ៉ាងមកពីផ្នែកអឺរ៉ុបនៅពេលដែលគាត់ទៅប្រែទៅគឺថាគាត់នៅសល់លុយកាក់បន្តិចបន្តួច ក៏ប៉ុន្តែបើសិនចំពោះនៅប្រទេសគាត់គឺជានៅកម្មតិចទៅប្រទេសថៃគឺជាអាវាសំរុំល្មមនៃអាចក៏រੂនៅទីនោះអាចកើជាមួយប្រពន្ធជំនឿជាតិថៃនោះហើយដូច្នេះតែចំពោះនឹងបញ្ហានេះអាចមានបញ្ហាចឹងដែរបាទបញ្ហាអាចឈានទៅដល់នោះអាចឈានទៅដល់នោះបានន័យថាអ្នកដែលគេមានលទ្ធភាពបើយើងនិយាយពីរូបិយប័ណ្ណ ឌឺវីសប្រទេសគេមួយចំនួនប្រាក់ទៅត្រៃគេប្រាក់មានវត្តមកគេនឹងខ្ពស់ហើយគេយកមកចាយនៅក្នុងប្រទេសយើងវាធូរហើយវាគ្រប់គ្រាន់ដល់ពេលហ្នឹងគេមានលទ្ធភាពច្រើនជាងជាប្រជាពលរដ្ឋយើងហើយគេអាចមកទិញរស់នៅធ្វើការងារទៅប្រមាណបើសិនណាយើងលើកឡើងទៅពីត្រឹមតែអ្នកដែលចូលនិវត្តន៍ទៅហើយមករស់នៅដើម្បីបន្តជីវិតរស់នៅឲ្យបានសុខសប្បាយនៅប្រទេសយើងនឹងជឿមួយតែរឿងដែលយើងភ័យបារម្ភព្រួយបារម្ភមែនទែនខ្ញុំលើក
ឬមួយក៏ជាគេមករកការងារធ្វើនៅប្រទេសយើងឬមួយក៏គេមករកការងារធ្វើនៅប្រទេសយើងឬមួយក៏គេមករកនៅប្រទេសយើងហើយការរស់នៅក៏ការជាកូនជាចៅដល់ពេលកើតនៅលើប្រទេសខ្មែរតើយើងចាប់ទុកថាជាសញ្ជាតិអីជាសញ្ជាតិខ្មែរឬមួយក៏យ៉ាងម៉េចតើយើងផ្ដល់ស្វ័យប្រវត្តិជាអត្តសញ្ញាណអត្តសញ្ញាណបានជាជនជាតិខ្មែរឬក៏អត់ឬនេះវិញឆ្ងាយណាដូច្នេះច្បាប់នឹងដែលខ្ញុំបញ្ជាក់ម្ដងទៀតគោលជំហររបស់គណៈបក្សសម្លូ យើងចង់ឲ្យមានពង្រឹងច្បាប់ផ្នែកខាងសញ្ជាតិអត្តសញ្ញាណបានជនអន្តោប្រវេសន៍ការត្រួតត្រាការត្រួតពិនិត្យក្តាប់នឹងឲ្យបានច្បាស់លាស់ទៅប្រកបនឹងសិនបាទ